ដូចជាក់ស្ដែងបាទដូចជាផ្កានេះជាដើមបាទគឺរងផលប៉ះពាល់អំពីពពួកសត្វសមានឹងឯងបាទវាធ្វើឲ្យផ្កាស្វាយរបស់ពូមីពុកម៉ែបងប្អូនក្រៀមបាទហើយរយទាំងអស់បាទអត់មានការឡើងក្បាលរុយអីមកបានទេដោយសារបញ្ហាគឺសត្វសមានឹងឯងបាទ បាទជម្រាបសួរពូមីងពឹកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាជួបជាមួយខ្ញុំបាទសាជាថ្មីបាទដល់ថ្ងៃនេះគឺខ្ញុំមកបង្ហាញអំពីបញ្ហាដែលពូមីងពុកម៉ែបងប្អូនកំពុងតែជួបប្រទះនៅក្នុងពេលបច្ចុប្បន្ននេះបាទបញ្ហានោះផងដែរគឺវាតកតងនឹងផ្កាស្វាយរបស់ពូមីងពុកម៉ែបងប្អូននៅក្នុងវគ្គនេះឃើញថាផ្កាចេញមកបានច្រើនល្អហើយប៉ុន្តែវាមានបញ្ហាទៅលើពពួកសត្វល្អិតជាពិសេសនោះគឺពពួកសត្វសមានឹងឯងដែរ ដែលពពួកសត្វសមានោះគឺធ្វើឲ្យផ្កាស្វាយរបស់ពូមីងពងម៉ែបងប្អូនរងការក្រៀមរយបាទហើយចំពោះបញ្ហាដែលវាកកើតនោះគឺដូចជាក់ស្ដែងបាទដូចជាផ្កានេះជាដើមបាទគឺរងផលប៉ះពាល់អំពីពពួកសត្វសមានឹងឯងបាទវាធ្វើឲ្យផ្កាស្វាយរបស់ពូមីងពងម៉ែបងប្អូនក្រៀមបាទហើយរយទាំងអស់បាទអត់មានការឡើងក្បាលរុយអីមកបានទេដោយសារបញ្ហាគឺសត្វសមានឹងឯងបាទ គឺក្រៀបស្វិតបែបនេះបាទដូច្នេះខាងដំរីខៀវយើងក៏មានផលិតផលថ្មីមួយដើម្បីដោះស្រាយទៅលើបញ្ហាពពួកសត្វសមានេះគឺដំរីប្រូប៉ែនដែលមានសារធាតុប្រូប៉ែនហ្វុសបូកជាមួយនឹងឡាំបាដាបាទសារធាតុពីរមុខនេះបូកបញ្ចូលគ្នាគឺជួយកម្ចាត់ពពួកសត្វសមាបានប្រសិទ្ធភាពខ្ពស់បំផុតបាទនៅក្នុងដំណាក់កាលដើម្បីជួយព្យាបាលនិងកម្ចាត់ពពួកសត្វសមានេះដើម្បីឲ្យការរបស់ពូមីងពុកម៉ែបងប្អូនឡើងមកបានរីកនៅក្នុងការឡើងក្បាលរុយនេះបានលឿនផងដែរបាទហើយដូច្នេះប្រសិនបើពូមីងពុកម៉ែបងប្អូនកំពុងតែជួបបញ្ហាទៅលើសមាដែលបង្អាក់ការបង្កាត់លំអងឬក៏ឡើងក្បាលរុយនេះពូមីងពុកម៉ែបងប្អូនអាចជ្រើសរើសបានជាមួយដំរីប្រូប៉ែនផងដែរបាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។